បាទសួស្តីបងប្អូនបាទត្រង់ទាធ្វើអឺត្រង់មន់ធ្វើពីដើមស្នោរបស់ខ្ញុំបានហើយ100%ហើយបាទដបូលក៏ហើយដែរនេះមើលជុំវិញទៅបាទនេះរឹងមាំណាស់បងប្អូនបាទរឹងមាំបងប្អូនអាចធ្វើបានបាទបើមានដើមស្នោដើមអីហើយចង់ធ្វើត្រង់មន់ត្រង់ទាអាចធ្វើបានបាទហើយហើយ ស្អាតមកមកបងប្អូននេះរឹងមាំហើយអត់ខ្លាចទឹកអត់ខ្លាចអីដូចជាអាស័យទេបាទព្រោះអីដើមស្នោនេះវានៅតែក្នុងទឹកស្រាប់អញ្ចឹងណាយើងយកម្រេងអញ្ចឹងមកហើយវាយតែឈើជាបកគោលតែប៉ុណ្្នឹងទេក្រោយហ្នឹងធ្វើពីដើមស្នោទាំងអស់បាទណែនប៉េះហ្មងនេះស្អាតហើយហឹមធ្វើមិនទេអត់មានលុយកាក់បងប្អូនបាទមានយកដើមស្នោនេះឯងយកមកកែច្នៃ បាទវីដេអូនេះមានតែប៉ុណ្្នេះទេនឹងមានវីដេអូបន្តបន្តទៀតអំពីដើមស្នោបាទ។